ត្រមតតទៅទៀតលែងបានម្ដាយក្មេកឡើងមកដាក់ពាក្យបណ្ដឹងដល់តុលាការរឿងកូនប្រសាលួចមើលគាត់ងូតទឹកដោយសារត្រមលែងបាននិងកូនប្រសាធ្វើទុកបុកម្នេញឥតឈប់ឈរម្ដាយក្មេកបានសម្រេចឡើងមកតុលាការដាក់ពាក្យបណ្ដឹងបន្ថែមទៀតពីបទប្រទូសគេខ្មាស់និងបទប្រើប្រាស់អំពើហិង្សាខូចខាតទ្រព្យសម្បត្តិ ក្នុងផ្ទះជាច្រើននិយាយទាំងទឹកភ្នែករលីងរលោងអ្នកស្រីយ៉ែមផល្លាអាយុ51ឆ្នាំបច្ចុប្បន្នរស់នៅភូមិត្រពាំងទឹមឃុំក្រាំមកៈស្រុកអង្គធ្នូលខេត្តកណ្ដាលបានឲ្យដឹងថាកូនស្រីរបស់គាត់ឈ្មោះផនផល្លីបានរៀបការជាមួយឈ្មោះយិនបូរ៉ាត់រយៈពេល8-9ឆ្នាំមកហើយហើយចាប់តាំងពីរួមរស់ជាប្តីប្រពន្ធមកកូនប្រសាពុំដែលឲ្យតម្លៃអ្នកស្រីក្នុងនាមជាម្ដាយក្មេកនោះទេ តែងប្រើពាក្យសម្ដីផ្លែផ្កាឌឺដងប្រមាថលេបខាយហើយជួនកាលបន្លំលូកលាន់ចាប់អប់រូបគាត់និងលបមើលអ្នកស្រីងូតទឹកជារឿយៗទៀតផងតែដើម្បីសុភមង្គលរបស់កូនទើបគាត់ខំមាត់សង្កត់ចិត្តមិននិយាយឲ្យកូនដឹងនិងបានលាក់រឿងនេះរហូតមកតែដោយសារទ្រាំលែងបាននៅការធ្វើបាបទាំងផ្លូវកាយផ្លូវចិត្តទើបកាលពីខែឧសភាឆ្នាំ2023កន្លងទៅ កូនស្រីរបស់គាត់បានសម្រេចចិត្តកិច្ចចោះចោលផ្ទះនិងដាក់ពាក្យសុំលែងលះប្តីលោកស្រីបានបញ្ជាក់ថាចាប់តាំងពីកូនស្រីរបស់គាត់ចោះចោលនិងប្តឹងសុំលែងលះមកកូនប្រសាឈ្មោះយិនបូរ៉ាត់កាន់តែរករឿងជេរប្រមាថមកលើរូបគាត់ជាម្ដាយក្មេកដោយចោទថាអ្នកស្រីជាអ្នកញុះញង់បំបែកបំបាក់ជាក់ស្ដែងក្រោយកូនគាត់ចោះចេញបាត់កូនប្រសារូបនេះ បានមកផ្ទះរបស់គាត់ជេរប្រមាថនិងវាយបំផ្លាញទ្រព្យសម្បត្តិរបស់គាត់ថែមទៀតផងហើយដោយសារទ្រាំលែងបាននិងបារម្ភពីសុវត្ថិភាពផងនោះកាលពីថ្មីៗនេះកន្លងទៅនេះអ្នកស្រីសម្រេចដាក់ពាក្យបណ្ដឹងកូនប្រសាពីបទប្រទូសគេខ្មាស់និងធ្វើឲ្យខូចខាតដោយចេតនាទៅឯអាដាមបារីអញ្ញាអមសាលាដំបងខេត្តកណ្ដាលដែលគេបានប្រព្រឹត្តមកលើរូបគាត់ជាម្ដាយក្មេកកន្លងមកសូមឲ្យតុលាការជួយពន្លឿនកាត់ក្តី លើបណ្ដឹងរបស់គាត់និងស្នើសុំឲ្យសារព័ត៌មានជួយផ្សព្វផ្សាយបន្តផងពាក់ព័ន្ធការចោទប្រកាន់និងបណ្ដឹងរបស់ម្ដាយក្មេកលោកយិនបូរ៉ាត់បានធ្វើការបកស្រាយតាមរយៈទូរស័ព្ទថារឿងដាក់ពាក្យបណ្ដឹងគឺជាសិទ្ធិរបស់ម្ដាយក្មេកប៉ុន្តែលោកបដិសេធថាមិនបានប្រព្រឹត្តដោយអ្វីដែលម្ដាយក្មេកលើកឡើងឡើយហើយថាកាលពីកន្លងទៅលោកពិតជាបានទៅផ្ទះម្ដាយក្មេកវាយតុកម៉ែនប៉ុន្តែតុកនោះជាកម្មសិទ្ធិរបស់លោក ហើយទៅយកម៉ូតូរបស់លោកដែលឲ្យម្ដាយក្មេកជិះមកវិញព្រោះខឹងគាត់ពូកែអុចអាលនិងរកគ្រូធ្វើអំពើបំបែកប្រពន្ធចេញពីរូបលោកប៉ុន្តែមកដល់ពេលនេះម៉ូតូដែលលោកបានដកយកនោះក៏បានយកទៅប្រគល់ឲ្យម្ដាយក្មេកវិញហើយដែរហើយថាការប្តឹងខាងលើដោយសារតែមានអ្នកញុះញង់ពីក្រោយប៉ុណ្ណោះ Power Plus. Power to win.